I love you. Hello, sir. I miss you. បងស្នាយមីសផកដាខ្លាំងមែនតែនចាដោយសារតែមានការងារបញ្ញាប់ធ្វើត្រឡប់មកផ្ទះមុនផកដាអញ្ចឹងហើយបងភិបស្វាត់មកដល់ភ្លាមគឺត្រូវថាកាត់សក់ចាធ្វើកញ្ចក់ឲ្យស្អាតកញ្ចក់ឲ្យស្អាតដើម្បីរៀបចំខ្លួនទៅបំពេញកាតព្វកិច្ចចាសម្រាប់ថ្ងៃនេះបងប្អូនបានឃើញហើយចាបងស្នាយកាត់សក់នៅព្រះស្វាត់សាឡនចង់បានម៉ូតសក់ស្រស់ស្អាតសង្ហាចាមុខបុរាណចំបុរាណចាសម័យចំសម័យកាត់ហើយមានទំនុកចិត្តខ្ពស់តែម្ដងចាគឺថាអត់បារម្ភថាកាត់ហើយអត់ស្អាតទេចង់ម៉ូតបែបណាក៏បានដែរដោយសារតែជាងនៅព្រះស្វាត់ចាគឺថាមានបទពិសោធន៍ពេញខ្លួនតែម្ដងបងប្អូនកាត់ហើយដឹងតែទទួលអារម្មណ៍រីករាយហើយបងប្អូនអត់ពិបាកទេចាបើសិនជាមានកម្មវិធីជួយមកព្រះស្វាត់សាឡនចាឥឡូវហ្នឹងមានការធ្វើកញ្ចក់ចាបុរសនារីចង់ឆ្នៃម៉ូតបែបណាក៏បានដែរបងប្អូនចាហើយនេះបងប្អូននេះឃើញអត់ចាសង្ហាទាំងព្រមតែម្ដងទាំងពីចុងជើងរហូតដល់ចុងសក់សង្ហាកັບស្រីទាំងកូនទាំងលោកឪពុកចាបងប្អូនកុំភ្លេចណាជើញទៅចាមិនថាបុរសនារីទេឥឡូវនេះព្រះស្វាត់បានពង្រីកខ្លួនចាបើព្រះស្វាត់សាឡនចាបងប្អូនចង់ធ្វើកញ្ចក់បែបណាក៏បានដែរចាមិនថាយុវវ័យមិនថាអ្នកមីងចាអ៊ំស្រីអ៊ំប្រុសជើញទៅចាមានទាំងការផាត់មុខធ្វើសក់ក៏ដូចជាលាបពណ៌សក់ចាហើយមានបាក់ចើមផ្លុំបែបមាត់គ្រប់បែបយ៉ាងទាំងអស់បងប្អូនកុំភ្លេចណានៅពេលដែលត្រូវការមានកម្មវិធីជើញទៅណាអីកុំភ្លេចព្រះស្វាត់សាឡនទីតាំងនៅខាងលិចផ្សារតូកកចាដោយទំនុកចិត្តតម្លៃសមរម្យធ្វើឲ្យដឹងតែពេញចិត្តតែម្ដងហើយទីនេះគឺថាមានតរោងភ្នែកមានម៉ាសាមុខដែរចាចាំបងប្អូនកុំភ្លេចព្រះសវត្តសាឡនចាអរគុណច្រើនបងប្អូន